ប្តីសេរ៉ូដែលជាចំណងជើងបទចម្រៀងថ្មីនៅក្នុងផលិតកម្មថ្មីរបស់សៅឧត្តមចេញមកភ្លាមទទួលការចាប់អារម្មណ៍ច្រើនកាលពីម្សិលមិញនេះផងដែរនៅលើបណ្ដាញសង្គម Facebook ក៏ដូចជា YouTube ផ្លូវការរបស់ផលិតកម្ម HB Production បានបង្ហោះចម្រៀងមួយបទក្រោមចំណងជើងថាប្តីសេរ៉ូដែលបកស្រាយដោយតារាចម្រៀងគឺលោកសៅឧត្តមថែមទាំងភ្ជាប់ដោយសំណេរថាសូមស្វាគមន៍លោកសៅឧត្តមមកកាន់ផលិតកម្ម HB Production បទរបស់គាត់នឹងផុសជូននៅម៉ោង8យប់នេះគូបញ្ជាក់ផងដែរថាដំណឹងនៃការដើរចេញពីផលិតកម្មថោនរបស់តារាចម្រៀងលោកសៅឧត្តមបានបង្កើតឲ្យមានការភ្ញាក់ផ្អើលខ្លាំងពីអ្នកគាំទ្រស្របពេលនោះប្រជាប្រិយភាពរបស់តារាចម្រៀងរូបនេះក៏លេចធ្លោផងដែរខណៈបទចម្រៀងថ្មីទទួលបានការចាប់អារម្មណ៍យ៉ាងសន្ធឹកសន្ធាប់ពីសំណាក់មហាជនថែមទាំងបានពោលពាក្យសរសើរជាច្រើនថាបទចម្រៀងនេះមានន័យណាស់ហើយពិរោះខ្លាំងទៀតដូច្នេះចង់ដឹងថាអត្ថន័យនៃបទចម្រៀងមួយបទនេះតើរៀបរាប់យ៉ាងណាដែរតើតោងទៅនឹងប្តីសេរ៉ូលោកអ្នកអាចតាមដានទស្សនានៅលើ Facebook Page ផ្លូវការរបស់ផលិតកម្ម HB ឬក៏ចាស់ YouTube ចាស់ Channel YouTube ផ្លូវការបានចា៎